អរគុណមេធំធំហ្នឹងនេះថ្ងៃនេះភពតរេនដល់ក ហេណានេះ បាទ ដើរមកតោះចាំឲ្យហៅទៀត គេអាចប្រាប់ឯងហើយកុំលូកមាត់ពួកនេះបានទេវាស៊ីស៊ីឲ្យកុំលូកវាបានទេអាឡាយមួយអាឌីពីរឲ្យកុំលូកវាបានទេ អើយការ៉ូគ្នានិយាយដាច់គ្នានិយាយ លេខមួយហ៎ហើយធ្វើល្អហើយខុសគ្នាឡើយលឿន ដែលហៅជំនីប្រចាហៅជំនី អាស៊ីបាយសិនអាស៊ីសេរីមាត់ឆ្អែតអូយបាយទៅទៅ ថ្ងៃនេះដល់ឡើងចិត្តស្កប1000 នេះអាត្រីខ្មែរអេ អរគុណបងអរគុណចែដែលទិញតរេនឲ្យកូនចៅ បាយបង ខែនេះដល់លក់អីវ៉ាន់ដាច់ដាច់ដាច់រាល់ខែហ្មង លោថងនេះមកកុក ញ៉ាំបែក ញ៉ាំមកដែរហូបតរេនមួយផ្លែមួយផ្លែដែលហូបដល់ដល់10ផ្លែហ្មង ជឿទៅហើយ បាញ់បាញ់បាញ់ មានខ្លះតរេនជូរទៀត បង នេះមេ ទៅឯងបើមានអាមួយដុំពីរដុំអញនិយាយទៅឯង បានស៊ីឆ្លោះគ្នា បង ក្មេងៗ រឿងការបត់ ធ្វើមិនដាក់ទេ ជឿមកញ៉ាំទៅរៀន ចឹងដាក់ដល់ម្ល៉េះ ពងញ៉ាំតរេននេះ អាវ៉ាឌីវាស្ងល់វាអាវ៉ាឌីតែម្ដុំហ្នឹងវានៅហើយ គេតរេនណា ទៅរៀនមិនថងសាច់បាក់គូ ជាតិចំយ៉ាហ្នឹង ជាតិនេះអស់បីប្រអប់ហើយ ម្ល៉េះដល់ពេលច្រើនយ៉ាអត់នេះគាត់ឆ្លេឆ្លាកៅភ្លួដែរភ្លួអត់ អស់មកប្រអប់ ចូលទៅភ្លុកចូលភ្លុកក្នុងហើយ និយាយហើយចាំគេហើយយ៉ាង ចាំមកគេតាមត្រូវណាស់ចឹង ចូលភ្លុកអីខ្ញុំថាចូល10គីឡូអញចូលបានអីហើយ ថ្ងៃនេះអំណោយមេអំណោយចែអំណោយបងចែកកូនចៅតរេនអ្នកមកផ្អប់អ្នកមកផ្អប់ឆ្ងាញ់ណាស់ថ្ងៃនេះអរគុណ ឥឡូវ ធំធំ យើងបើកអានណាយើងបើកមួយណាចាអង្គុយចាំគេបើកមួយ អ ណា រគុណធំធំអរគុណច្រើនច្រើនមេទិញតរេនចែកកូនចៅ ចាយកទៅទូ បានហូបម្ដងដាក់តតែ ចែយកហ្មងយកទៅ អេគេមេបាយបប